តើលោកអ្នកធ្លាប់គិតហេតុទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាទៅមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រតសម្មាធិញវិបស្សនាជាត្រៃសិង្ខាព្រះធម្មយានចម្លងសត្វលោកចាងស្រេងឃ្លៀនឈ្មោះព្រះណពីនខ្ញុំកាន់សូមគោរពមានកាយថ្វាយបង្គំចំពោះព្រះត្រៃរតន៍ទាំង3ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសូមថ្វាយបង្គំកណ្ដាគ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសនិងសូមចម្រើនពរដល់សប្បុរសពុទ្ធបរិស័ទស្រីប្រុសទាំងអស់ផងដែរដែលខណៈពេលនេះកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីអប់រំចិត្តបែបវិបស្សនាដែលផ្សាយបន្តផ្ទាល់រៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យលានម៉ោង8នឹងម៉ោង9យប់ដែលរៀបចំដោយមណ្ឌលវិបស្សនាទរៈព្រំដែនកំសំណងដែលផ្សាយបន្តផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ថ្ងៃសៅរ៍ឬត្រីនេះខ្ញុំកណ្ដាធម្មភាពទុំវិជ្ជនាដែលជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយកណ្ដាព្រះអង្គលីលីនដែលជាធម្មការីព្រះអង្គក៏មានវត្តមាននៅក្នុងបន្ទប់ផ្សាយផងដែរហើយយើងថ្ងៃនេះគឺជាថ្ងៃសិលនៅបោសុទ្ធសិលដែលកណាពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលយើងបានសមាទាននៅសិលឬក៏ការស្ដាប់នៅពធឬក៏កិរិយាសន្តាននៅធម៌និងការបប្រតិបត្តិនៅធម៌ជាដើមហើយអសលនេះបើយើងពោលទៅដោយកិច្ចសម្រាប់ធ្វើដោយធ្លាប់ប្រគេនជំរាបជូនហើយកិច្ចជានិច្ចកាលចន្ទ្រៃអានឹងយើងមិននិយាយទេប៉ុន្តែនិយាយពីចំណុចសំខាន់នៅក្នុងថ្ងៃសិលព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងថ្ងៃសិលបំពេញកិច្ច3យ៉ាងសម្រាប់ការទៅរៀនវាជាគ្រហស្ថដែលជាអ្នកគ្រប់គ្រងផ្ទះមាននៅកង្វល់ច្រើនឬក៏ពលិពតច្រើនថ្ងៃសិលហ្នឹងយ៉ាងហោចណាស់ក៏ត្រូវទៅបំពេញកិច្ច3យ៉ាងនៅទីមណ្ឌលឬទីវត្តអារាមទី1គឺសវនកាលគឺត្រូវស្ដាប់នៅពធរៀងរាល់ថ្ងៃសិល
ឯទី2ធម្មសាកិច្ឆាកាលេកាលដែលត្រូវធ្វើសន្ទនាធម៌ឯទី3គឺភាវនាកាលេកាលនៃការចម្រើននៅសមថកិច្ចនិងវិបស្សនាកិច្ចព្រោះថាសិលទាំងឡាយដែលអាចតាំងនៅបានឬក៏អាចមាននៅសេចក្តីបរិសុទ្ធបានมันអាចត្រឹមតែកាត់ឡើងដោយអាស្រ័យតែចេតនាតែការសមាទានកាន់យកមួយមុខទេគឺកាត់ឡើងដោយការរក្សាហើយនឹងការដុសខាត់ជំរះចិត្តជាចម្បងផងដែរបើកាលណាដែលយើងមិនបានទូលមានចិត្តរបស់យើងដោយសមថៈនិងវិបស្សនាទេมันអាចញ៉ាំងសិលរបស់យើងឲ្យទៅជាសីលវិសុទ្ធិបានទេព្រោះអីព្រោះចិត្តទាំងឡាយកាលណាដែលមានសេចក្តីសៅហ្មងมันបរិសុទ្ធអកុសលចេតនាវារមែងកើតឡើងតែកាលណាអកុសលចេតនាកើតឡើងវារមែងប្រព្រឹត្តទៅដោយកាយកម្មវិច័យកម្មក៏ប្រព្រឹត្តទៅជាអកុសលដែរអញ្ចឹងបានព្រះសម្មាសម្ពុទ្ធគឺមិនឲ្យយើងខានទេអំពីការអប់រំផ្លូវចិត្តប៉ុន្តែការអប់រំផ្លូវចិត្តនឹងមិនសូវអ្នកចូលចិត្តប្រមាណទេចង់តែបានសុខចង់តែបានស្ងប់ចង់តែបានចម្រើនប៉ុន្តែការរកខ្ជិលការរកខ្ជិលមិនឯខ្ជិលចម្រើនខ្ជិលប្រតិបត្តិអញ្ចឹងបានអ្នកខ្លះនិយាយជីមកខ្ជិលតែមកបាននិយាយពីធ្វើសមាធិធ្វើវិបស្សនាអូខ្ញុំធ្វើមិនបានទេខ្ញុំធ្វើមិនកើតទេវាឈឺអញ្ចឹងវាឈឺចុះពិបាកអញ្ចឹងពិបាកអញ្ចឹងពាក្យចាស់ថាសុញគំនិតតែមកចេញមកសម្រាប់ឥឡូវគេមកហៅសុញគំនិតឯងហៅកឌៀនគំនិតហ្នឹងវាពាក្យយើងនិយាយក៏អស់ថាដូចមនុស្សអាចកឌៀនហ្នឹងណាវាប្រឹងពិបាកណាស់ណាអាហ្នឹងយកឧទាហរណ៍វាយល់ថែមបន្តិចទៅអញ្ចឹងអាគំនិតហ្នឹងតែកាលណាកិលេសវាក្រាស់ដល់តែយើងមកអប់រំបដិបត្តិជំរះអាកិលេសហ្នឹងវាត្រូវប្រឆាំងគ្នាចាំថាបាបនឹងបន់កាលណាបន់កើតបាបរលត់កាលណាបាបកើតបន់រលត់អញ្ចឹងវាមានតែពីរហ្នឹងទេសម្រាប់ការប្រព្រឹត្តរបស់យើងទាំងអស់គ្នាដែលធ្វើជាអចិន្ត្រៃយ៍ជាប្រចាំថ្ងៃសម្រាប់ជាកុសលឬអកុសលយើងពិចារណាទៅគណៈណាដែលប្រព្រឹត្តចូលនៅក្នុងផ្លូវអកុសលគឺកុសលធម៌វាត្រូវបាត់បង់គណៈណាដែលប្រព្រឹត្តចូលក្នុងផ្លូវកុសលអកុសលវាត្រូវបាត់បង់អញ្ចឹងវាធម៌ពីរហ្នឹងវាជាបដិបត្តិនឹងគ្នាដូច្នេះហើយការបដិបត្តិធម៌ហ្នឹងគឺបានយើងឃើញថាកម្រឬក៏មិនសូវមានអ្នកចូលចិត្តបដិបត្តិអញ្ចឹងហើយបានពុទ្ធបរិស័ទទូទៅជ្រះថ្លាតែបន់ទានសប្បាយនឹងការឲ្យទានឬក៏សប្បាយនឹងការបំពេញកិច្ចខាងក្រៅផ្សេងផ្សេងឬក៏ជ្រះថ្លាត្រឹមតែការស្ដាប់ជ្រះថ្លាត្រឹមតែការសិក្សាអញ្ចឹងទៅដែលការបដិបត្តិមួយគឺវាជាលក្ខណៈមួយកម្ររបស់ខ្ញុំកណាត់មកថាវាហាក់ដូចជាទៅជាធនធានកម្រណាវាក្រនឹងមានអ្នកបដិបត្តិហើយក្រនឹងអ្នកបដិបត្តិឲ្យកើតឡើងនៅសភាវៈធម៌ពិត
សប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងបានថាអ្នកកាន់អ្នកគោរពពុទ្ធសាសនាដោយការបដិបត្តិពិតផ្ទាល់វាតិចអ្នកកាន់ជាប្រយោលវាច្រើនវាច្រើនណាมันបានគោរពมันបានបដិបត្តិទេតោងយកតែទ្រឹស្ដីឬក៏តោងយកត្រឹមតែកិច្ចបដិបត្តិខាងក្រៅជ្រះថ្លាធ្វើទានសិលឲ្យធម្មតាធម្មតាអញ្ចឹងទៅតែឡាយការដែលប្រព្រឹត្តប្រតិបត្តិគឺมันសូវសម្បូរដោយសារអីស្របឲ្យខ្លីមកมันបាច់ប្របាក់យល់ទេគឺទី1មក2អវិជ្ជាមិនមែនថាអ្នករៀនចេះបរិយ័តច្រើនមានវិជ្ជាទេអានោះវិជ្ជាដែរប៉ុន្តែវិជ្ជាហ្នឹងវាមិនទាន់ត្រង់ត្រូវទៅតាមផ្លូវនៃសមាទិដ្ឋិនៅឡើយទេហើយម្យ៉ាងទៀតវាមាននៅកិលេសច្រើនព្រោះធម៌ហ្នឹងបដិបត្តិយើងនិយាយទៅថាការចម្រើនការបដិបត្តិដើម្បីជំរះកិលេសចម្រាញ់កិលេសដុសខាត់កិលេសណែប្រៀបដូចយើងចម្រាញ់ប្រេងដូងអញ្ចឹងណាត្រូវការទៅបេះដូងឬក៏យើងថាត្រូវការដាំដូងឲ្យបានបានដាំថែរសាគ្រប់ឆ្នាំបានផ្លែកាប់ដូងហ្នឹងសំល្មមណែពេលណាវាទុំរួចរាល់ហើយយកមកបកយកមកពុះយកមកកោសយកមកចម្រាញ់តម្រាំនឹងបានទៅជាប្រេងដូងដែលយកមកគ្រប់តម្រូវការឲ្យរក្សាទុកបានអត់ទៅយូរគឺមិនងាយទេយ៉ាងណាការអប់រំការប្រតិបត្តិដើម្បីជំរះចម្រាញ់កិលេសហ្នឹងក៏វាត្រូវការការព្យាយាមនិងការប្រតិបត្តិខ្ពស់ដែរมันអាចធ្វើលេងលេងបានទេមែនតោះចាប់ផ្ដើមនិយាយពីសមាធិអ្នកខ្លះអូខ្ញុំតើតរួចទេខ្ញុំទ្រាំបានទេខ្ញុំប្រហែលជាអត់និស័យជាមួយហើយខ្ញុំនិស័យខ្ញុំទៅខាងវាមិនមែនអត់និស័យទេប៉ុន្តែមកថាពីយើងមិនបានប្រតិបត្តិដើម្បីអាស្រ័យពាក្យថានិស័យហ្នឹងបានន័យថាការអាស្រ័យការប្រព្រឹត្តការសេពគប់ការអនុវត្តផ្ទាល់អញ្ចឹងពាក្យថានិស័យការអាស្រ័យការពាល់ត្រូវការសេពដល់ណាពាក្យថាសេពគប់ដូចយើងថាសេពសូរាឧទាហរណ៍ណាសេពសូរាគឺផឹកស្រាដើម្បីយកនៅរសជាតិនៃសូរាក្រេបទឹកខ្មុំអញ្ចឹងទៅយ៉ាងណាការសេពនៅពធរដើម្បីឲ្យស្គាល់នៅសប្បរសង្ឃធម្មរសោនេះដែលស្គាល់នៅរសនៃពធរដែលឈ្នះអស់រសទាំងពួងនេះរសពធរដែលអាចកើតឡើងបានគឺកើតដោយការដែលយើងមកបដិបត្តិអនុវត្តផ្ទាល់នឹងឯងទើបអាចពលត្រូវនៅសភាវៈធម៌ពុទ្ធហើយជ្រូតជ្រាបដល់ហតយវត្ថុរបស់យើងនេះគឺបេះដូងនេះធម៌នឹងវាជ្រូតជ្រាបទៅដល់កន្លែងនឹងបានបើយើងមិនបានបដិបត្តិទេសប្បរសង្ឃធម្មរសោជានិតិនឹងគឺបានត្រឹមតែបញ្ញត្តិថាត្រឹមតែប្រយតិប៉ុណ្ណោះប៉ុន្តែដែលពលត្រូវក្រេបជញ្ជក់ពុតនៅធម៌ពុតធម៌មានសភាវៈពុតមិនមែនគឺយើងអត់ទាន់បានប្រតិបត្តិនៅឡើយទេយ៉ាងណាសិលរបស់យើងដែលមានកម្លាំងដែលតាំងមាំនៅបានក៏អាស្រ័យចិត្តជាប្រធានព្រោះចេតនាវាកើតព្រោះនឹងចិត្តបើចិត្តនឹងវាប្រព្រឹត្តទៅដោយការអប់រំល្អហើយសិលនឹងក៏វាបរិសុទ្ធដែរ
យើងឧទាហរណ៍ថាសល់អ្នកសមាធិអ្នកសមាធិមានសល់បរិសុទ្ធច្រើនជាងអ្នកដែលអត់ធ្វើសមាធិខ្ញុំកណាអាត្មានិយាយអញ្ចឹងទៅអ្នកខ្លះគេថាអញ្ចឹងវាគ្រាន់បើតែឯងអ្នកសមាធិហើយវាអ្នកក្រៅសមាធិនឹងគេសិតតែមិនល្អគេសិតតែមិនបរិសុទ្ធហើយអញ្ចឹងមិនចង់និយាយអញ្ចឹងទាំងស្រុងទេចង់និយាយថាភាកច្រើនសល់របស់អ្នកសមាធិគឺបរិសុទ្ធច្រើនជាងសល់អ្នកមិនបានប្រតិបត្តិសមាធិឥឡូវនិយាយទៅពីតួសមាធិដែលបុគ្គលមានកិច្ចវត្តដែលត្រូវគ្រប់ប្រតិបត្តិគឺត្រូវអាស្រ័យទីស្ងាត់ប្រះចាកពួកគណៈពួកក្រុមឃើញទេផ្ដាច់ទីច្បុកច្បល់មួយអង្គុយសមាធិដែលអរិយាបត់ពេនផ្នែកដែលស្ងប់ស្ងាត់មានកាយកម្មឯណាទៅសម្រាប់ប្រព្រឹត្តខុសក្នុងកាមឬក៏ទៅប្រព្រឹត្តអតនីទានាផ្សេងផ្សេងជាដើមកាយកម្មវាត្រូវផ្ដាច់បងបាត់ឲ្យឃើញទេតាមផ្លូវកាយហោវិជ័យកម្មបើអង្គុយថ្មិចភ្នែកបាត់មាត់បាត់ទ្វារទាំង5អស់រលីងទុកតែផ្លូវចិត្តមួយនេះឃើញទេអត់មានពេលឯណាទៅទៅជែកគ្នាទៅនិយាយដើមគ្នាអ្នកដែលទៅទៅជែកទៅនិយាយដើមគ្នាអត្តប្រយោជន៍ហ្នឹងសើពួកតនេអត់មានកិច្ចដែលត្រូវប្រព្រឹត្តប្រតិបត្តិតាអត់មានការព្យាយាមប្រតិបត្តិខ្លួនឯងទៅប្រោកប្រាជ្ញសម្ផបលាបាតិរិឆានកថាដោយឡែកអ្នកដែលមានកិច្ចសមាធិពិតប្រាកដគឺអាស្រ័យដល់អរិយបទដេដាឈងគុយអញ្ចឹងវាអត់មានពេលឯណាទៅជជែកជជ្រោចទេយើងឃើញទេអញ្ចឹងផ្លូវកាយផ្លូវវាចាទៅដាច់អញ្ចឹងនៅតតល់ជាមួយផ្លូវចិត្តតែមួយគត់ឲ្យព្យាយាមអប់រំឲ្យព្យាយាមរសាឲ្យព្យាយាមកំចាត់ឲ្យគ្រប់អរិយបទដេដាឈងគុយអញ្ចឹងគណៈខ្លះបានខ្លះក្តីមិនបានខ្លះក្តីក៏នៅតែបរិសុទ្ធជាងអ្នកដែរมันមានការបដិបត្តិសមាធិដែរយើងពិចារណាមើលបើទោះបីផ្លូវចិត្តមិនទាន់ដល់ចិត្តវិសុទ្ធិក៏ដោយក៏សីលវិសុទ្ធិក្នុងគណៈពេលហ្នឹងក៏វាកើតឡើងបានច្រើនហើយហើយចុះបើយើងអត់មានកិច្ចសមាធិអញ្ចឹងបានអ្នកខ្លះទៅវត្តសំសិលឲ្យតែពីសិលលោកឲ្យសិលរួចចប់ហើយកាលណាទេរឆានកថាសម្ផបលាបាឲ្យតោះទៅហឹងពេញថាសាលាពេញតែពហិយចឹងទៅជុងកាលនិយាយដើមគ្នាជុងកាលប្រោកប្រាជ្ញរឿងរ៉ាវអត់ប្រយោជន៍តម្លង់ទាំងលោកពងឆាន់នឹងទៅទៀតក៏សង្ឃមានដែរអញ្ចឹងមកថាវាអត់មានការសង្រួមការប្រតិបត្តិទេឲ្យត្រង់ត្រូវអញ្ចឹងបានប្រពុតឲ្យយើងស្ដាប់ពធដើម្បីទី1ជំរះនៅមន្ទិលគឺសេចក្តីសង្ស័យកន្លែងណាឆ្ងល់ធ្វើសន្ទនាសួរទៅវិញទៅមកដើម្បីជំរះនៅការសង្ស័យដើម្បីឲ្យត្រង់ត្រូវក្នុងផ្លូវដែរកុំឲ្យដាក់ខុសផ្លូវហ៎បន្ទាប់ពីហ្នឹងមកទៀតគឺដើម្បីបដិបត្តិនៅសមថវិបស្សនាដើម្បីជាកម្លាំងនៅក្នុងសិលណាអញ្ចឹងសមាធិក៏មានឧបការៈដល់សិលសិលក៏មានឧបការៈដល់សមាធិអញ្ចឹងការណារសាចិត្តក៏ដូចជារសាសិលអញ្ចឹងសិលមានសមាធិកាបញ្ញាក៏កើតនេះហើយជាអ្វីដែលជាគោលបំណងរបស់ព្រះពុទ្ធប៉ុន្តែឥឡូវហ្នឹងយើងឃើញថាតាមវត្តតាមអារាមហ្នឹងគឺស្ងាត់ឲ្យឈឹងថ្ងៃសិលចង្កល់ទៅឬថាមេក្រូមកព្រឹកចឹងទៅថ្ងៃត្រង់ស្ងាត់ឈឹងគ្មានអ្នកណាលវលពីកិច្ចស្ដាប់ធម៌សន្តានាធម៌ចម្រើនមេត្តាភាវនាទេសប្តាហ៍ថ្ងៃនេះនោះមិនសូវមានប្រមាណទេហើយប៉ុន្តែបើនៅមណ្ឌលបស្សនាខ្ញុំកណាអាត្មានៅវិញខាងក្អមសណោនៅវិញរៀងរាល់ថ្ងៃសិលគឺធ្វើការសន្ទនាធរសាកិច្ចាធររហូតដល់ម៉ោង5ម៉ោង5ចប់ហើយពិសាកិច្ចាសន្ទនាធរហើយនាំគ្នាប្រតិបត្តិសមាធិរហូតដល់ម៉ោង9យប់
ទៅសម្រាប់រៀងរាល់សិលមិនអួតមិនសរសើរទេនេះគឺជាសេចក្តីពិតដែលកាន់ជាកិច្ចវត្តនៅទីនោះដែលមានគណៈកម្មការនយោបាយរៀបចំកិច្ចការទាំងអស់នោះមកដើម្បីបង្កើននូវគុណធម៌និងចំណេះដឹងឥឡូវនេះគាត់ណាចូលរួមឧបកិច្ចដែលយើងតាថ្ងៃនេះជាឧបកិច្ចខាងដើមនៃការបើកកម្មវិធីដែលយើងលើថ្ងៃសិលផងបរិយាយខ្លះៗពីសារៈប្រយោជន៍សម្រាប់ថ្ងៃសិលប៉ុណ្ណេះចុះនឹងចុះដោយម៉ោងពេលដល់ទីបញ្ចប់ហើយក៏មិនបន្តទៅទៀតទេហើយក៏សូមប្រគិនបុណ្យកុសលកណាពុទ្ធបោស័តស្រីប្រុសទាំងអស់ទាំងក្នុងនិងក្រៅប្រទេសក៏សូមឲ្យជួបប្រទេសសម្បកបតាសេចក្តីសុខគ្រប់ប្រការហើយមានប្រាជ្ញាជាសមាទិដ្ឋិគ្រប់អង្គគ្រប់គ្នាហើយខ្ញុំកណាត្មាភាពទមិជនាកណាព្រះអង្គនីលីមសូមលំអោនកាយក្រាបថ្វាយបង្គំលាចម្រើនពរលាហើយជួបគ្នានៅថ្ងៃសៅរ៍សប្តាហ៍ក្រោយតាមពេលវេលានាំដដែលសូមអរប្រគុណនិងសូមអរគុណអង្គអោព្រះគុណព្រះករណាសាវេងសង្ឃស្ដាដប្រណិតវិញ្ញាញសាញ់ធោលពេញចិត្តបញ្ហាជីវិតរបងសັດព្រាងធោព្រីមដោជាអញ្ញារមែងកំឆ្កាវាយកំចាត់កេងលែងតណ្ហាវិនិបត្តិរសាយរសាត់